ម៉ាយនេះគេថា J7 King ចេញវីដេអូមកថ្ងៃហ្នឹងអត់មានអីច្រើនទេគាត់តែចង់មកប្រាប់គ្នាយើងថាថ្ងៃហ្នឹង J7 King សុំ live លែទៅគ្នាយើងបើមិនម៉ោង10ជាងក៏នេះដែរគ្នាយើងដោយសារ J7 King ទៅមើលគេប្រគំតន្ត្រីឲ្យគ្នាយើងចឹងប្រហែលជា late ទៀតហើយគ្នាយើងហើយក៏អធិស្ឋានគ្នាយើងផងគាត់អ្នកចាំមើល live ខ្ញុំអីចឹងណាដោយសារខ្ញុំចង់ទៅដើរលេងអីចឹងណាទៅមើលគេច្រៀងមកគេតារា rap គេមកច្រើនអីចឹងណាយើងទៅមើលគេច្រៀងសប្បាយឈៀលឈៀលកុំឲ្យនៅតែលេងហ្គេមអីចឹងណាហើយអធិស្ឋានគ្នាយើងផងមកគ្នាសង្ឃឹមថាគ្នាយើងមើលដល់កន្លែងហ្នឹងហើយកុំភ្លេចចុច Subscribe ហើយក៏ដូចជាចុច like វីដេអូហ្នឹងខ្ញុំអ្នកមួយផងហើយអធិស្ឋានមែនតើគ្នាយើងខ្ញុំ live លែទៀតអធិស្ឋានគ្នាយើងនៅពេលដែលខ្ញុំបើក live ខ្ញុំនឹងបើកឲ្យគ្នាយើងលេង48នាក់ទៀតគ្នាយើងបាទហ្នឹងហើយហើយវីដេអូណាមានអីច្រើនទេគ្នាយើងគ្រាន់តែមកប្រាប់គ្នាយើងជាដំណឹងអីចឹងណាកុំឲ្យគ្នាយើងឆ្ងល់ថាអូបាត់ J7 King ទៅណាមិនដល់ម៉ោងហើយអត់ឃើញ live គឺរឿងហ្នឹងគឺវាអញ្ចេះគ្នាយើងគឺថា J7 King ជាប់រវល់ដើរលេងអញ្ចឹងណាហ្នឹងហើយហើយវីដេអូហ្នឹងក៏អត់មានអីច្រើនទេ មានតែប៉ុណ្្នឹងទេបាយដល់គ្នាចាំជួបគ្នានៅការ live នៅម៉ោង10អឺថាម៉ោង10ជាងតែអត់ដឹងប្រហែលទេដឹងតែជាងគ្នាយើងបាទ។